នេះក៏ល្អដែរនេះលក់តែ50ទេឥឡូវលក់30000ឈ្នះ5ចាញ់1ចាញ់នឹងចាញ់សឡប់ទៀតចាញ់ចូលចូលត្រឹមសឡប់ញាត់គេវាយញាត់សឡប់ឈឹងអីមិនយកចេញតានេះទេ